Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃអង្គារទី18ខែមិថុនាឆ្នាំ2024នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីជនជាតិចិន3នាក់ដែលកាន់លិខិតឆ្លងដែនខ្មែរត្រូវបានបញ្ជូនមកកម្ពុជារឿងលៀងលួយកខ្វក់សាធារណជនថ្កោលទោសយ៉ាងខ្លាំងករណីអង្គការបាញ់ប្រហារគូដណ្ដឹង2នាក់នៅបូរីពេញហួតបឹងស្នោប្រធានផ្នែកសិទ្ធិមនុស្សអង្គការសហប្រជាជាតិថាពលរដ្ឋកូរ៉េខាងជើងប្រឈមនឹងជីវិតដែលគ្មានក្តីសង្ឃឹមកូរ៉េខាងជើងនិងកូរ៉េខាងត្បូងធ្វើសង្គ្រាមចិត្តសាស្ត្រខណៈតាមតឹងនឹងគ្នាអ្នកគាំទ្រនៅអាមេរិកប្រារព្ធខួបទី12នៃកិច្ចកម្មសកម្មជនបរិស្ថានលោកឈុតវុទ្ធីហើយនឹងសេចក្តីរាយការណ៍អំពីអ៊ីស្រាអែលផ្អាកការប្រយុទ្ធពេលថ្ងៃដើម្បីឲ្យមានការបញ្ជូនជំនួយចូលតំបន់ហ្គាហ្សាអរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington កាលពីពេលថ្មីៗនេះជនជាតិចិន3នាក់ដែលកាន់លិខិតឆ្លងដែនខ្មែរត្រូវបានអាជ្ញាធរសង្ហបុរីកាត់ទោសហើយបញ្ជូនមកកម្ពុជាពាក់ព័ន្ធនឹងសំណុំរឿងលៀងលួយកខ្វក់អាជ្ញាធរកម្ពុជាអះអាងថាខ្លួនមិនមានចំណាត់ការអ្វីបន្ថែមលើពួកគេទាំង3នាក់នេះឡើយក្រោយបញ្ជូនមកដល់កម្ពុជាលោកហាណូយរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅក្រោយបុរសនិងស្ត្រីជាជនជាតិចិនសរុប3នាក់ដែលកាន់លិខិតឆ្លងដែនខ្មែរត្រូវបានបញ្ជូនចេញពីប្រទេសសិង្ហបុរីមកកម្ពុជាក្នុងសំណុំរឿងលៀងលួយកខ្វក់អាជ្ញាធរកម្ពុជាអះអាងថាខ្លួនមិនទាន់មានចំណាត់ការអ្វីឡើយលើពួកគេបើតាមមន្ត្រីអន្តរប្រវេសន៍កម្ពុជាជនជាតិចិនទាំង3នាក់នោះត្រូវបានកំណត់អត្តសញ្ញាណឈ្មោះលោកឈឹងរយចិនលោកឈិនឈិងយួននិងអ្នកស្រីលីនបាវីងពួកគេត្រូវបានបញ្ជូនមកកម្ពុជាកាលពីថ្ងៃទី15ខែមិថុនាឆ្នាំ2024លោកសុកវិស្នាអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃកម្ពុជាប្រាប់ VOA នៅថ្ងៃអង្គារនេះថាដល់ម៉ោងនេះយើងអត់ទាន់មានចំណាត់ការអីបើផែមផងបាទយើងអត់ទាន់ដឹងដែរបាទព្រោះគាត់ថាខុសគឺអីយើងដាក់ពន្ធនាគារគាត់ទៀតព្រោះជាមិនទាន់មានចំណាត់ការអីនៅពេលសួរថាតើពួកគេទាំង3នាក់នោះកំពុងស្ថិតនៅទីណាលោកសុកវិស្នាថាលោកមិនដឹងនោះឡើយ VOA មិនទាន់អាចសុំការអធិប្បាយពីស្ថានទូតសិង្ហបុរីប្រចាំនៅកម្ពុជាបាននៅឡើយទេបើតាមសារព័ត៌មានសិង្ហបុរី The Straits Times ពួកគេម្នាក់ៗត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល15ខែកាលពីអំឡុងចន្លោះខែមេសានិងឧសភាឆ្នាំ2024បន្ទាប់ពីបានសារភាពកំហុសចំពោះការលាងលុយកខ្វក់និងបទចោទប្រកាន់ពាក់ព័ន្ធនឹងការក្លែងបន្លំបើតាមសារព័ត៌មានដដែលលោកឈឹងមានអាយុ45ឆ្នាំត្រូវបានរូបអូសទ្រព្យសម្បត្តិប្រមាណ87លានដុល្លារអាមេរិកទៅរត់ខណៈដែលគូស្នេហ៍របស់លោកឈ្មោះលិនអាយុ44ឆ្នាំដែលត្រូវបានកាត់ទោសសម្រេចលះបង់ទ្រព្យសម្បត្តិប្រហែល114លានដុល្លារអាមេរិកចំណែកលោកឈិនអាយុ34ឆ្នាំត្រូវបានរូបអូសទ្រព្យសម្បត្តិប្រហែល15លានដុល្លារអាមេរិកនេះជាករណីលើកទី2ហើយដែលអាជ្ញាធរសិង្ហបុរីបានបញ្ជូនជនបរទេសកាន់លិខិតឆ្លងដែនខ្មែរមកកម្ពុជាវិញនៅក្នុងសំណុំរឿងលៀងលួយ
ឬក៏ខ្វក់កាលពីខែឧសភាបរិសជាជនជាតិចិន2នាក់ដែលកាន់លិខិតឆ្លងដែនខ្មែរត្រូវបានបញ្ជូនចេញពីប្រទេសសិង្ហបុរីមកកម្ពុជាក្រោយពួកគេទាំង2នាក់ត្រូវបានកាត់ទោសក្នុងសំណុំរឿងលាងលុយក៏ខ្វក់អាជ្ញាធរកម្ពុជាមិនអាចបញ្ជាក់ថាតើពួកគេមានចំណាត់ការបែបម៉េចលើជនជាតិចិនដែលត្រូវបានបញ្ជូនមកនោះជារឿយៗអាជ្ញាធរកម្ពុជាតែងតែបញ្ជូនជនជាតិចិនដែលរស់និងប្រព្រឹត្តអំពើខុសច្បាប់នៅក្នុងប្រទេសកម្ពុជាទៅប្រទេសចិនវិញមន្ត្រីសិទ្ធិមនុស្សបានរិះគន់យន្តការនៃការផ្ដោតសញ្ជាតិដល់ជនបរទេសក្នុងប្រទេសកម្ពុជាជាពិសេសជនជាតិចិនដែលតែងតែទទួលបានសញ្ជាតិខ្មែរតាមរយៈការប្រកាសក្នុងព្រះរាជក្រឹត្យនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតប្រាប់ VOA ថាករណីបែបនេះបានធ្វើឲ្យប៉ះពាល់ដល់មុខមាត់កម្ពុជាដែលលោកថាអាញាធូគួរតែពិនិត្យឲ្យបានច្បាស់លាស់លើគោលការណ៍ច្បាប់មុនផ្ដោតសញ្ជាតិដល់ជនបរទេសមុននឹងការផ្ដោតសញ្ជាតិដល់ជនបរទេសតាមមួយឬក៏ប៉ាសពតសម្រាប់ជនបរទេសដែលកាន់សញ្ជាតិខ្មែរហ្នឹងគួរតែពិនិត្យឲ្យបានច្បាស់លាស់អំពីអត្តសញ្ញាណប្រវត្តិរូបរបស់ជនទាំងអស់ហ្នឹងមុននឹងផ្ដោតថាសញ្ជាតិរូបនីយកម្មជាសញ្ជាតិខ្មែរឲ្យកាន់ប៉ាសពតខ្មែរបានណាបាទបើមិនចឹងទេវាធ្វើឲ្យអស់ពណ៌សម្រាប់គេឈ្មោះកម្ពុជាបើតាមលោកអំសំអាតការផ្ដោតសញ្ជាតិត្រូវធ្វើឡើងដោយការវិតម្លៃច្បាស់លាស់តម្លាភាពយុត្តិធម៌និងគ្មានអំពើពុករលួយរីការពីរាជធានីភ្នំពេញខ្ញុំហាណូយ VOA កាលពីថ្ងៃច័ន្ទមានករណីបាញ់ប្រហារមួយនៅបូរីពេញហូតបឹងស្នោក្នុងខណ្ឌច្បារអំពៅរាជធានីភ្នំពេញបណ្ដាលឲ្យមនុស្ស2នាក់ស្លាប់និងម្នាក់រងរបួសធ្ងន់នេះជាការបាញ់ប្រហារពីបុរសម្នាក់ដែលមានងារជាអុកញ៉ានៅក្នុងចំនួនមួយដែលត្រូវបានរាយការណ៍ថាផ្ដើមចេញពីការដាក់ស្នួរហាលខោអាវលើព្រំដីកញ្ញាចិត្តស្រីយ៉ារាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅសមត្ថកិច្ចបានឃាត់ខ្លួនបុរសម្នាក់ដែលសារភាពថាខ្លួនបានបាញ់ប្រហារនៅផ្ទះមួយក្នុងបូរីពេញហួតបឹងស្នោខណ្ឌច្បារអំពៅរាជធានីភ្នំពេញបណ្ដាលឲ្យគូដណ្ដឹង2នាក់ស្លាប់និងម្នាក់រងរបួសធ្ងន់បុរសដែលជាជនល្មើសនោះត្រូវបានរាយការណ៍ថាមានឈ្មោះស្រីស៊ីណាដែលមានក្រុមងារជាអុកញ៉ាការបាញ់ប្រហារដោយខ្មាំងកំភ្លើងខ្លីនេះត្រូវបានសមត្ថកិច្ចរាយការណ៍ជាបឋមថាដោយសារបញ្ហាទំនាស់រវាងអ្នកជិតខាងពាក់ព័ន្ធនឹងការដាក់ស្នួរហាខោអាវលើព្រំដីក្នុងបូរីពេញហួតបឹងស្នោបើតាមការបង្ហោះសារនៅលើទំព័រ Facebook របស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញការបាញ់ប្រហារដោយកំភ្លើងខ្លីពីសំណាក់ជនល្មើសកាលឡើងការពីររសៀលថ្ងៃច័ន្ទស្ថិតនៅក្នុងបូរីពេញហួតបឹងស្នោខណ្ឌច្បារអំពៅដែលបណ្តាលឲ្យជនរងគ្រោះ2នាក់ស្លាប់និងម្នាក់រងរបួសជនល្មើសដែលបានសារភាពអំពីការបាញ់ប្រហារនេះត្រូវបានអាជ្ញាធរចាប់ខ្លួននៅស្រុកអង្គស្នួរខេត្តកណ្ដាលកាលពីថ្ងៃច័ន្ទក្រោយព្យាយាមរត់គេចនៅពេលបាញ់ប្រហារកាលពីម៉ោងប្រមាណ3រសៀលក្នុងការសន្និដ្ឋានបឋមរបស់សមត្ថកិច្ចអំពើឃាតកម្មនេះដោយសារទំនាស់រវាងអ្នកជិតខាងនឹងគ្នានេះបើតាមសារដែលបង្ហោះនៅលើ Facebook របស់នគរបាលរាជធានីភ្នំពេញលោកសំវិជ្ជការអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបដិសេធមិនអត្ថាធិប្បាយដោយស្នើឲ្យទៅស៊ូខាងអគ្គស្នងការដ្ឋាននគរបាលជាតិវិញអ្នកនាំពាក្យរបស់អគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនប្រាប់ VOA នៅរសៀលថ្ងៃអង្គារនេះថានគរបាលកំពុងសួរចម្លើយជនដីដល់លោកមិនទាន់អាចបញ្ជាក់អ្វីបន្ថែមបានឡើយ
តាមរយៈសម្ដីសារភាពដែលថតក្នុងវីដេអូមួយជនដៃដល់បានអះអាងថាខ្លួនបានទៅសម្របសម្រួលជាមួយជនរងគ្រោះពាក់ព័ន្ធនឹងទំនាស់រវាងអ្នកជួលផ្ទះរបស់ខ្លួននិងជនរងគ្រោះលើការដាក់ស្នួលហាខោអាវលើព្រំដីនៅផ្ទះជាប់គ្នាជនដៃដល់ដែលមានឈ្មោះថាស្រីស៊ីណាអាយុ50ឆ្នាំបានសារភាពថាខ្លួនពិតជាបានបាញ់សម្លាប់ជនរងគ្រោះទាំងពីរនាក់និងអ្នកធ្វើការជាមួយជនរងគ្រោះដោយសារតែខឹងនឹងពាក្យសម្ដីជេរប្រមាថរបស់ជនរងគ្រោះមកកាន់រូបគេយ៉ាងណាមិញសាក់សិដែលនៅកន្លែងកើតហេតុនោះផ្ទាល់បានប្រាប់ក្រុមអ្នកសារព័ត៌មានថាជនរងគ្រោះទាំងពីរនាក់មិនបានប្រាប់ពាក្យសម្ដីមិនសមរម្យទៅកាន់ជនបង្កហេតុរូបនោះទេជនដៃដល់ទៅវិញទេដែលប្រាប់ពាក្យសម្ដីមិនសមរម្យមកកាន់ជនរងគ្រោះនិងបានចូលផ្ទះជនរងគ្រោះដោយមិនដោះស្បែកជើងជនរងគ្រោះប្រុសមានឈ្មោះឡុងលីសុងអាយុ27ឆ្នាំនិងជនរងគ្រោះស្រីមានឈ្មោះខិនកញ្ញាអាយុ25ឆ្នាំដែលបានរត់ទៅអោបគូដណ្ដឹងដែលរងការបាញ់ប្រហារមុនគេកញ្ញាត្រូវបានរាយការណ៍ថាស្លាប់នៅមន្ទីរពេទ្យពួកគេទាំងពីរនាក់ជាគូដណ្ដឹងនឹងគ្នាដោយបានភ្ជាប់ពាក្យកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2023ហើយត្រៀមរៀបអាពាហ៍ពិពាហ៍នៅក្នុងខែតុលាខាងមុខពួកគេមានមុខរបរជាអ្នកថតរូបសម្រាប់កម្មវិធីផ្សេងៗដូចជាអាពាហ៍ពិពាហ៍ជាដើមជនរងគ្រោះលោកឡុងលីសុងជាម្ចាស់ក្រុមហ៊ុនថតរូបមួយដែលមានឈ្មោះថា Stella Picture ករណីបាញ់ប្រហារយ៉ាងធ្ងន់ធ្ងរនេះរងការថ្កោលទោសពីសាធារណជននិងទាមទារយុត្តិធម៌ជូនជនរងគ្រោះសាធារណជនមួយចំនួនលើកឡើងថាជនដៃដល់ហាក់មិនមានភាពភ័យខ្លាចនៅពេលសារភាពអំពីការបាញ់ប្រហារនេះហើយការខាត់ខ្លួនរុកលោកពីដំបងឡើយមិនត្រូវបានវាយខ្នោះនិងចាប់ក្របបួចភ្លាមៗដោយករណីផ្សេងទៀតឡើយលោកច័ន្ទសុផលនាយកនៃមជ្ឈមណ្ឌលសិក្សាគោលនយោបាយបានបង្ហោះសារនៅលើ Facebook របស់លោកនាថ្ងៃអង្គារនេះដោយភ្ជាប់ជាមួយវីដេអូសារភាពរបស់ជនដៃដល់ថាខ្ញុំមិនយល់ពីយុត្តិធម៌ទេបើគិតធម្មតាអ្នកបាញ់សម្លាប់ជីវិតមនុស្សពីរនាក់បញ្ចប់ជីវិតគាត់មួយទៅសងមិនគ្រប់ផងគំថាឡើយជាប់គុកមួយជីវិតក៏ប៉ុន្តែជាក់ស្ដែងមិនដឹងជាប់គុកត្រឹមប៉ុន្មានឆ្នាំទេមុខដូចជាអត់ភ័យសោះក្រោយកើតហេតុសមាគមអុកញ៉ាកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានមួយដោយបញ្ជាក់ថាជនល្មើសដែលមានឈ្មោះស្រីស៊ីណាមានគោរមងារជាអុកញ៉ាប៉ុន្តែមិនទាន់ជាសមាជិកក្នុងសមាគមអុកញ៉ាឡើយសមាគមអុកញ៉ាកម្ពុជាបញ្ជាក់ថាខ្លួននឹងចាត់វិធានការស្នើសុំបញ្ចប់គោរមងារអុកញ៉ារបស់ជនដៃដល់ចំណែកលោកហ៊ុនម៉ាណីរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្អូនប្រុសរបស់នាយករដ្ឋមន្ត្រីក៏បានបង្ហាញការសោកស្ដាយនៅលើទំព័រ Facebook របស់លោកចំពោះការបាត់បង់អាយុជីវិតរបស់ជនរងគ្រោះទាំងពីរនាក់លោកហ៊ុនម៉ាណីបញ្ជាក់ថាចំពោះការបាត់បង់ជីវិតយ៉ាងផុយស្រួយបំផុតផ្ដើមចេញពីចំនួនរហូតឈានដល់ការប្រព្រឹត្តអំពើហិង្សាខ្លាចជាឧក្រិដ្ឋកម្មដ៏អាក្រក់បំផុតយើងពិតជាមិនចង់ឲ្យហេតុការណ៍នេះកើតឡើងនោះឡើយនឹងថ្កោលទោសជាដាច់ខាតលើទង្វើបំពានលើជីវិតមនុស្សយ៉ាងប្រិយផ្សៃបែបនេះលោកបញ្ជាក់បន្ថែមថាខ្ញុំសូមកាត់សរសើរនិងថ្លែងអំណរគុណដល់កងកម្លាំងសមត្ថកិច្ចដែលបានខិតខំតាមចាប់ជនល្មើសដើម្បីមកទទួលខុសត្រូវចំពោះមុខច្បាប់លោកឧត្តមសេនីយ៍ឯកជួនណារិនស្នងការនគរបាលរាជធានីភ្នំពេញប្រាប់សារព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាល Fresh News នៅរសៀលថ្ងៃអង្គារថានគរបាលកំពុងរៀបចំកសាងសំណុំរឿងប្រមូលសាក្សីនិងភស្តុតាងបន្ថែមទៀតដើម្បីដាក់បន្ទុកអង្គការស្រីស៊ីណាពីបទមនុស្សឃាតដោយចេតនាគិតទុកជាមុនមាត្រា20នៃក្រមព្រហ្មទណ្ឌបទឃាតកម្មគិតទុកជាមុនអាចត្រូវផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតលោកអំសំអាតនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការ Liga do បង្ហាញការសោកស្ដាយនៅពេលដែលបុគ្គលដែលមានគោរមងារជាអុកញ៉ាដែលគួរតែជាបុគ្គលមានសីលធម៌មានសេចក្តីថ្លៃថ្នូរប៉ុន្តែបែរជាប្រព្រឹត្តអំពើខុសខើ
ជួយទៅវិញរងងារជាអង្គការរបស់ម្នាក់ដែលបានបាញ់ប្រហារទៅលើស្ត្រីម្នាក់ដែលមិនបរោះម្នាក់ឲ្យឆ្លាប់ហើយម្នាក់ទៀតត្រូវរបួសហេតុការណ៍តែបញ្ហាទំនាស់តិចតួចនេះវាហាក់បីដូចជាអំពើមួយខុសខើតាមមនុស្សធម៌ណាតែវាស្ទុយអំពីក្រុមងារជាអង្គការនេះលោកអំសំអាតស្នើឲ្យសមាគមអង្គការពិនិត្យតាមដានសកម្មភាពអត្តចរិតបុគ្គលដែលមានក្រុមងារជាអង្គការដើម្បីបញ្ជាអំពើដែលប្រព្រឹត្តទៅធ្វើឲ្យប៉ះពាល់ដល់ក្រុមងារអង្គការនៅកម្ពុជារីការពីរាជធានីភ្នំពេញនាងខ្ញុំចិត្តស្រីយ៉ា VOA អស់លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានលើកឡើងកាលពីពេលថ្មីៗនេះអំពីស្ថានភាពដ៏លំបាកវេទនារបស់ប្រជាជននៅក្នុងប្រទេសកូរ៉េខាងជើងដែលក្នុងនោះរួមមានទាំងការបំបិទសិទ្ធិសេរីភាពក្នុងការធ្វើដំណើរនិងកង្វះអាហារូបត្ថម្ភធ្ងន់ធ្ងរផងដែរអ្នកស្រី Margaret Bashir រាយការណ៍អំពីរឿងនេះពីអង្គការសហប្រជាជាតិអ្នកនាងស្រីលក្ខណាជួនសេចក្តីប្រាយសម្រួលដូចតទៅឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សលោក Volker Turk បានផ្ដល់ការវិដំឡៃដ៏ក្រៀមក្រំមួយអំពីស្ថានភាពនៅក្នុងប្រទេសកូរ៉េខាងជើងកាលពីថ្ងៃទី12ខែមិថុនាកន្លងទៅនេះក្នុងពេលមួយទស្សវត្សរ៍ក្រោយមកបន្ទាប់ពីរបាយការណ៍ដ៏ស៊ីជម្រៅមួយបានបង្ហាញអំពីការរំលោភបំពានដ៏ធ្ងន់ធ្ងរនិងរីករាលដាលនៅក្នុងប្រទេសនោះលោកធើកបានបញ្ជាក់នៅក្នុងសន្និសីទពិសេសមួយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលអាយកៈរដ្ឋទូតកូរ៉េខាងជើងមិនបានចូលរួមយ៉ាងដូចនេះថាសប្តាហ៍នេះសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េគឺជាប្រទេសមួយដែលបិទជិតពីពិភពលោកជាប្រទេសដែលមានបរិយាកាសថប់ណែនបិទជិតពោពេញទៅដោយការភិតភ័យដែលជីវិតរស់នៅប្រកបដោយការលំបាកវេទនាគ្មានក្តីសង្ឃឹមលោកធើកបានបង្ហាញការព្រួយបារម្ភអំពីការគ្រប់គ្រងដ៏តឹងរឹងរបស់របបដឹកនាំកូរ៉េខាងជើងលើការធ្វើដំណើររបស់ប្រជាពលរដ្ឋដែលក្នុងនោះរួមមានទាំងលទ្ធភាពក្នុងការចាកចេញពីប្រទេសនេះផងដែរពលរដ្ឋកូរ៉េខាងជើងភាគច្រើនមិនអាចសុំការអនុញ្ញាតពីរដ្ឋាភិបាលដើម្បីចាកចេញពីប្រទេសនោះទេហើយអ្នកដែលពន់ពងកិច្ចខ្លួនចេញពីប្រទេសប្រឈមនឹងការធ្វើទារុណកម្មការឃុំខ្លួននៅជំរំការងារឬប្រឈមនឹងសេចក្តីស្លាប់បើពួកគេបរាជ័យលោកបានថ្លែងតាមវីដេអូការិយាល័យរបស់លោកនៅទីក្រុងហ្សឺណៃនៃប្រទេសស្វីសថាការចាក់ចេញពីប្រទេសរបស់ខ្លួនមិនមែនជាបទរក្រិតនោះទេទុយទៅវិញវាគឺជាសិទ្ធិមនុស្សតែទទួលស្គាល់ដោយច្បាប់អន្តរជាតិលោកបានថ្លែងថាការគៀបសង្កត់សេរីភាពក្នុងការបញ្ចេញមតិគឺមានសភាពកាន់តែអាក្រក់ឡើងដោយរដ្ឋាភិបាលកូរ៉េខាងជើងបានពង្រឹងច្បាប់ហាមប្រាមពលរដ្ឋមិនឲ្យប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយឬវប្បធម៌បរទេសដូចជារឿងភាគកូរ៉េខាងត្បូងឬតន្ត្រី K-pop របស់កូរ៉េខាងត្បូងជាដើមប្រធានផ្នែកសិទ្ធិមនុស្សរូបនោះបានថ្លែងថានិយាយឲ្យសាមញ្ញទៅពលរដ្ឋនៅសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េប្រឈមនឹងហានិភ័យនៃការស្លាប់ដោយគ្រាន់តែមើលឬចែកផ្សាយរឿងភាគបរទេសលោកបានជំរុញរដ្ឋាភិបាលកូរ៉េខាងជើងឲ្យបញ្ឈប់ការប្រើប្រាស់ទោសប្រហារជីវិតនៅក្នុងប្រព័ន្ធច្បាប់របស់ប្រទេសហើយឈ្មោះទៅរកការលុបបំបាត់ទោសនោះទាំងស្រុងអ្វីដែលប្រហែលកាន់តែគួរឲ្យព្រួយបារម្ភជាងនេះទៅទៀតនោះគឺស្ថានភាពសន្តិសុខស្បៀងអាហារនៅកូរ៉េខាងជើងលោកធើកបានថ្លែងថាមនុស្សគ្រប់រូបដែលការិយាល័យរបស់លោកបានសម្ភាសន៍បានលើកឡើងអំពីរឿងនេះស្រដៀងគ្នាថាមនុស្សគឺងាយខ្លាចទៅជាទុនខ្សោយលិលហៃរីងរៃដោយសារតែគ្មានអ្វីបរិភោគកម្មវិធីស្បៀងអាហារពិភពលោក WFP របស់អង្គការសហប្រជាជាតិបានបញ្ជាក់ថា
ពលរដ្ឋកូរ៉េខាងជើងជាង 40% ដែលស្មើនឹងជិត11លាននាក់ខ្វះអាហារូបត្ថម្ភមនុស្សជាច្រើនរងគ្រោះដោយសារតែការខ្វះអាហារូបត្ថម្ភធ្ងន់ធ្ងរដោយសារតែការខ្វះជីវជាតិសំខាន់ជាពិសេសអ្នកដែលរស់នៅក្រៅទីក្រុងធំៗកុមារគឺរងផលប៉ះពាល់ជាងគេដោយ 18% មានសភាពក្រិនដោយសារកង្វះអាហារូបត្ថម្ភធ្ងន់ធ្ងរឧត្តមស្នងការអង្គការសហប្រជាជាតិរូបនេះក៏បានបង្ហាញការព្រួយបារម្ភអំពីការប្រើប្រាស់របស់រដ្ឋាភិបាលកូរ៉េខាងជើងនៅពលកម្មដោយបង្ខំដែលរួមមានទាំងនៅបរទេសផងដែរលោកបានកត់សម្គាល់ថាពលករដែលពួកគេបានសម្ភាសបានរៀបរាប់អំពីស្ថានភាពធ្វើការងារដែលមានគ្រោះថ្នាក់ចំពោះរូបរាងកាយហើយពួកគេត្រូវស៊ូទ្រាំនឹងការខ្លំមើលកម្រិតខ្ពស់ហួសប្រមាណពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA ទំនាក់ទំនងរវាងប្រទេសកូរ៉េខាងជើងនិងខាងត្បូងបានធ្លាក់ដល់ចំណុចទាបបំផុតក្នុងរយៈពេលប្រមាណឆ្នាំមកនេះខណៈដែលប្រទេសទាំងពីរបង្កើនភាពតានតឹងខាងចិត្តសាស្ត្រឆ្លងព្រំដែនដំណើរវិវត្តនេះបានចាប់ផ្ដើមដោយកូរ៉េខាងជើងបញ្ជូនបាឡុងដែលផ្ទុកសំរាមចូលទៅក្នុងប្រទេសកូរ៉េខាងត្បូងលោក Bill Gallo នៃ VOA រាយការណ៍អំពីរឿងនេះពីក្បែរព្រំដែនកូរ៉េអ្នកស្រីហុងចិនដាជួនសេចក្តីប្រាយសម្រួលដូចតទៅយោធាកូរ៉េខាងត្បូងមិនមែនកំពុងតាមដានកំជ្រួចមីស៊ីលទេប៉ុន្តែតាមដានបាឡុងកូរ៉េខាងជើងបានបញ្ជូនបាឡុងសម្រាមរាប់ពាន់គ្រឿងទៅកូរ៉េខាងត្បូងបាឡុងខ្លះផ្ទុកលាមកនេះជាការប្រឆាំងតបតទៅនឹងសកម្មជនកូរ៉េខាងត្បូងដែលបញ្ជូនសម្ភារៈហាមឃាត់ចូលកូរ៉េខាងជើងសម្រាប់ក្រុមមេដឹកនាំកូរ៉េខាងជើងសម្ភារៈហាមឃាត់គឺជាការគំរាមកំហែងលោក Chad O'Carroll ស្ថាបនិកបណ្ដាញសារព័ត៌មាន NK News ថា Outside information is ព័ត៌មានពីខាងក្រៅគឺជាការបំពុលមនោគមវិជ្ជាវាប្រៀបដូចជាជំងឺមហារីកអញ្ចឹងសម្រាប់គីមចុងអ៊ុនភាពទន់ខ្សោយនេះត្រូវបានកេងប្រវ័ញ្ចដោយកូរ៉េខាងត្បូងដែលឥឡូវនេះមានការផ្សាយការឃោសនានៅតាមព្រំដែនមីក្រូទាំងនោះក៏ត្រូវបានប្រើកាលពី6ឆ្នាំមុនផងដែរអ្វីត្បិតតែអ្វីស្ងប់ស្ងាត់នៅពេលនេះពលរដ្ឋជាច្រើនមានការបារម្ភលោកណាមសុងជុនអ្នករស់នៅក្នុងក្រុងគីមប៉ូថ្លែងថាមនុស្សមានការបារម្ភហើយខ្ញុំបានបម្រើនៅក្នុងកងទ័ពខ្ញុំក៏គិតដែរអំពីថាតើមានការរំខានដល់ទាហាននៅសមរភូមិមុខយ៉ាងដូចម្ដេចនោះចំណែកឯអ្នកស្រីសុងម៉ូរ៉ានអ្នករស់នៅក្នុងទីក្រុងសេអ៊ូលថ្លែងថាគ្រូអានថាក៏ពុកគ្រែចាំអានថាក៏មកមានបានយត់រយអីចំប៉ាយចំវិធីរឿងឈួតលីលាក្នុងការធ្វើដោយអ្នកផ្សេងខ្ញុំសង្ឃឹមថាយើងអាចអង្គុយចុះពិភាក្សាគ្នាក្នុងឆ្នាំ2020កូរ៉េខាងជើងបានបំផ្លាញការិយាល័យអន្តរកូរ៉េដើម្បីប្រឆាំងនឹងខិតប័ណ្ណរបស់កូរ៉េខាងត្បូងកូរ៉េខាងជើងក៏បានបាញ់ឆ្ពោះទៅមីក្រូដែរកាលពីមុនលោកឧត្តមសេនីយ៍ឃីមយុងជូតំណាងរាស្ត្រកូរ៉េខាងត្បូងថ្លែងថាជាគំនាំបុកានីជាគំគេកូរ៉េទាំងពីរកំពុងលេងល្បែងជាមួយគ្នាយើងនៅតែប្រឈមមុខគ្នាដោយប្រើកម្លាំងទៅវិញទៅមកខ្ញុំពិតជាបារម្ភអំពីភាពតានតឹងនៅអបទ្វីបកូរ៉េណាប៉ុន្តែការចែកខិតប័ណ្ណទំនងជាមិនឈប់ទេសកម្មជនមួយចំនួនមានជំនឿចិត្តលោកអាចារ្យ Eric Foley មកពីអង្គការ Voice of the Martyrs Korea ថ្លែងថាសម្រាប់អ្នកបង្ហោះបាឡុងដែលពឹងផ្អែកលើអ្នកកាសែតឲ្យចេញទៅមើលព្រឹត្តិការណ៍មុនការបង្ហោះបាឡុងនេះជាពរជ័យសម្រាប់ពួកគេលោក Foley ធ្វើប្រតិបត្តិការកាន់តែស្ងាត់ដោយបញ្ជូនគម្ពីរព្រះគ្រឹះទៅអ្នកកាន់សាសនាគ្រឹះនៅកូរ៉េខាងជើងលោកមិនយល់ស្របថាភាពតានតឹងនឹងប្រសាជាងមុនបើការបង្ហោះបាឡុងឈប់នោះទេ
លោកថ្លែងថាThat kind of trickle down ទស្សនៈបែបនេះមិនត្រូវបានបញ្ជាក់ថាមានប្រសិទ្ធភាពទេមកដល់ពេលនេះវាមិនទាន់អាចបញ្ជាក់ថាទំនាក់ទំនងប្រសើរឡើងរវាងប្រទេសទាំងពីរឬធ្វើឲ្យស្ថានភាពនៅកូរ៉េខាងជើងប្រសើរឡើងទេសម្រាប់ពេលនេះទំនាក់ទំនងរវាងកូរ៉េទាំងពីរគឺស្មើនឹងការបង្ហោះបាឡុងលាមកនិងការឃោសនាឲ្យគ្នាទៅវិញទៅមកនេះជាស្ថានភាពអាក្រក់មួយដែលអាចនឹងកាន់តែអាក្រក់ជាងនេះទៅទៀតពីរដ្ឋធានី Washington ខ្ញុំហុងចិន្តា VOAលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ពលរដ្ឋខ្មែរអាមេរិកនៅរដ្ឋ Massachusetts ជាង150នាក់បានរួមគ្នាប្រារព្ធធ្វើបុណ្យតក្កិណានុប្បទានកាលពីថ្ងៃសៅរ៍ទី15ខែមិថុនាដើម្បីរំលឹកខួប12ឆ្នាំនៃឃាតកម្មលើលោកឈុតវុធីសកម្មជនការពារប្រៃឈើដ៏លេចធ្លោរបស់កម្ពុជាដើម្បីថ្លែងអំណរគុណដល់សកម្មភាពការពារបរិស្ថានរបស់លោកដែលបានធ្វើការងារដោយមិនរាថយបើទោះបីជារងការគំរាមកំហែងក៏ដោយលោកប៉ិនស៊ីសវណ្ណនៃ VOA រាយការណ៍ពីទីក្រុង Lowell រដ្ឋ Massachusetts ដូចតទៅអ្នកដែលបាននៅពីក្រោយផងក្នុងការធ្វើភាពលោកឈុតវុធីពិធីបុណ្យតក្កិណានុប្បទានគប់12ឆ្នាំនៃការបាញ់សម្លាប់លោកឈុតវុធីសកម្មជនប្រធានដល់ល្បីល្បាញធ្វើឡើងកាលពីថ្ងៃសៅរ៍ទី15ខែមិថុនានៅវត្តបលីពុទ្ធចក្រទីក្រុងដូវែលរដ្ឋម៉ាសាស៊ូសិតដោយមានការជួបជុំជែងពីអ្នករដ្ឋបាលនិងគណៈកម្មាធិការវត្តលោកឈុតវុធីមិនមានសាច់ញាតិច្រើនទេនៅក្នុងទីក្រុងដែលមានខ្មែរអាមេរិកាំងរស់នៅប្រមាណជាង 30,000 នាក់នេះប៉ុន្តែវិរៈភាពរបស់លោកនិងកិច្ចប្រឹងប្រែងរបស់លោកបានទាក់ទាញអ្នកចូលរួមប្រមាណ150នាក់ខ្ញុំបាទជាអរគុណគាត់ខ្ញុំប្រុសច្បងរបស់លោកឈុតវុធីគឺលោកជ័យអាដាមរស្មីរក្សាក្តីសង្ឃឹមដោយសារមានសកម្មជនប្រតិកម្មជាច្រើនទៀតដូចជាយុវជនចលនាមេដាធម្មជាតិបានចេញមុខការពារធនធានធម្មជាតិក្រោយពីមរណភាពរបស់ឪពុកលោកបាទចំពោះសកម្មភាពបាត់តាលោកឈុតវុធីបានបាត់បង់ជីវិតមែនប៉ុន្តែកើតលោកឈុតវុធី100,000មកលៀនរាប់សិបអ្នកនៅក្នុងប្រទេសកម្ពុជាកំពុងតែបន្តបេសកកម្មរបស់លោកឈុតវុធីហើយក្នុងនោះក៏មានអង្គការការពារធម្មជាតិនៅតែដំណើរការអំពីនៅមហិច្ឆតានិងឆន្ទៈរបស់លោកឈុតវុធីក្នុងការការពារប្រៃឈើដែរលោកឈុតវុធីត្រូវបានគណៈកម្មការបាញ់សម្រាប់នៅថ្ងៃទី26ខែមេសាឆ្នាំ2012ក្នុងស្រុកមណ្ឌលសីមាខេត្តកោះកុងក្នុងពេលអមដំណើរអ្នកអសែតដើម្បីបង្ហាញសកម្មភាពកាប់ឈើដោយខុសច្បាប់សំណុំរឿងនេះត្រូវបានបិទក្រោយពីជនសង្ស័យម្នាក់ត្រូវបានកាត់ទោសពីបទសម្លាប់ឃាតករលើលោកឈុតវុធីគណៈអង្គការសិទ្ធិមនុស្សព្យាយាមស៊ើបអង្កេតដោយមិនបានជោគជ័យចំថ្ងៃគប់12ឆ្នាំសកម្មជនប្រតិកម្មជាង20នាក់បានដាក់ញត្តិនៅក្រសួងយុត្តិធម៌ស្នើសុំឲ្យស្ថាប័នអយ្យការបន្តធ្វើការស៊ើបអង្កេតដោយម៉ត់ចត់និងឯករាជ្យដើម្បីរកមេគំនិតនិងអ្នកពាក់ព័ន្ធនៅពីក្រោយឃាតកម្មនេះទោះជាយ៉ាងណាមន្ត្រីក្រសួងយុត្តិធម៌ថាសំណុំរឿងលោកឈុតវុធីត្រូវបានបិទបញ្ចប់ហើយជនដៃដល់ក៏ត្រូវបានផ្ដន្ទាទោសរួចហើយដែរអ្នកដាក់ញត្តិត្រូវបង្ហាញផុសតាងសរសេរកម្មរឿងមុំច្បាស់លាស់ថាជនដីដល់និងអ្នកពែពន់ពិតជាមិនត្រូវបានផ្ដន្ទាទោសអញ្ចឹងដំណក់ឈាមមួយដែលនៅសល់លើផែនដីដែលលោកឈឿនដំត្រូវបន្តវិញលោកនាងសវណ្ណដារាអាយុ62ឆ្នាំមកសហរដ្ឋអាមេរិកដែលបានសិទ្ធិជ្រកកូននយោបាយនៅខែកុម្ភៈឆ្នាំ1999បានស្គាល់លោកឈុតវុធីតាំងពីនៅរៀនលោកថាករណីតាក់ទងប្រទេសជាតិគឺគម្រោងរបាំងយុត្តិធម៌ណាស់នៅប្រទេសខ្មែរយើងនេះតែម្ដងឃាតករដែលភាកច្រើនពិតប្រកបមិនចាប់បានទេច្រើនតែចាប់បានឃាតករសពនិមិត្តលោកបន្ថែមថាចំពោះករណីឃាតកម្មលោកឈុតវុធីដែលឃាតករត្រូវបានសម្លាប់មកបិទមាត់ដែលធ្ងន់ធ្ងរជាងករណីឃាតករសពនិមិត្តទៅទៀតបាទព្រោះវាការសម្លាប់នេះវា
ធ្វើវាហៅព្រៃផ្សាយពេកហើយរហូតទៅដល់មានអ្នកកសែតមានអីនៅជាមួយហ៊ានប្រព្រឹត្តបែបនេះគឺមិនធម្មតាមានន័យថាមនុស្សនេះមានអ្នកហៅថាជាងកាំងពីក្រោយអញ្ចឹងតែម្ដងបាទបានហ៊ានដល់ថ្នាក់ហ្នឹងបាទលោកឧត្តមសម័យត្រូវបានជ្រើសរើសជាប្រធានអង្គការការពារទុនធានធម្មជាតិបន្តពីឪពុករបស់លោកនៅតែបន្តទូតនទីនេះពីសហរដ្ឋអាមេរិកក្រោយពីលោកបានទទួលបានសិទ្ធិធ្វើការបណ្ដោះអាសន្នលោកឯដឹងថាក្រោយពីឪពុករបស់លោកត្រូវបានឃាតករបាញ់សម្លាប់លោកជាកូនច្បងត្រូវទទួលបន្ទុកសម្រាប់ជីវភាពគ្រួសារនិងបន្តការងាររសារគេឈ្មោះឪពុកឪពុកខ្ញុំគឺជាអ្នកគ្រប់គ្រងកន្លងមកពីក្រោយពីឪពុកខ្ញុំស្លាប់ហើយខ្ញុំមកទីនេះខ្ញុំកិត្តខំប្រឹងធ្វើការដើម្បីជួយ support ក្រុមគ្រួសារនិងសកម្មភាពផ្សេងៗក្នុងសង្គមប្រទេសកម្ពុជាលោកថារ៉ាហុងបេក្ខជនសមាជិកសភាថ្នាក់រដ្ឋសង្កាត់លេខ18រដ្ឋម៉ាសាស៊ូសិតដែលទើបមកនៅទីក្រុងឡូវែលបាន12ឆ្នាំបានប្រាប់ VA ពីមូលហេតុដែលលោកតែងតែជ្រៀតពេលជួមពិធីបុណ្យនានាដូចជាពិធីបុណ្យលោកឈុតវិធីថ្មីបើលោកមិនដែលស្គាល់ពីមុនក៏ដោយអត់បានអត់ដែលស្គាល់ប៉ុន្តែខ្ញុំមកចូលរួមកម្មវិធីគ្រប់ត្រូល like this ហើយនឹងកម្មវិធីផ្សេងទៀតក្នុងសង្គមដើម្បីឲ្យជួយសង្គមយើងរីកចម្រើនហើយគណៈកម្មាធិការនេះគឺសំខាន់ណាស់មកជួយរំលឹកគូបលោកលោកពូនេះបាទបដិជនមននឿនចៅឯកការវត្តពលិពុទ្ធជៈមានសន្តិការប្រាប់ VA ថាគណៈកម្មការវត្តបានវេបច្ច័យដែលបានមកពីការធ្វើបុណ្យនេះទៅឲ្យកូនប្រុសរបស់លោកឈុតវិធីវិញដែលពេលនេះក៏បានសុំសិទ្ធិជ្រកកូននយោបាយហើយខ្វះថវិកាជួយគ្រួសារនិងជាការតបស្នងការលះបង់របស់អ្នកការពារប្រឋានដល់ល្បីរូបនេះរាយការណ៍ពីទីក្រុង Lower Rat Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOAយោធាអ៊ីស្រាអែលបានប្រកាសកាលពីថ្ងៃអាទិត្យកន្លងទៅនេះអំពីការផ្អាកបែបកលយុទ្ធនៃការប្រយុទ្ធគ្នានៅពេលថ្ងៃនៅជុំវិញផ្លូវដឹកជញ្ជូនជំនួយដ៏សំខាន់មួយក្នុងតំបន់ហ្គាហ្សាផែនការនេះគឺមិនដូចទៅនឹងបទឈប់បាញ់ទាំងស្រុងដែលប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានបង្ហាញឡើងនោះទេលោកអារ៉ាសអារ៉ាបាសាឌីនៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington អ្នកនាងស្រីលក្ខណាជួនសេចក្តីប្រាយសម្រួលដូចតទៅយោធាអ៊ីស្រាអែលបានបញ្ចេញវីដេអូមួយកាលពីចុងសប្តាហ៍ដែលអះអាងថាបង្ហាញអំពីក្រុមពិសេសរបស់ខ្លួនវាឈ្មោះចូលអាគីក្រុមភេរវកនៅក្នុងតំបន់កាហ្សាដែលមានអាវុធជាច្រើន VOA មិនអាចផ្ទៀងផ្ទាត់ព័ត៌មាននេះដោយឯករាជ្យបានទេការវាឈ្មោះទាំងនោះគឺជារឿងរ៉ាវថ្មីចុងក្រោយបង្អស់នៃសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់ក្រោយពេលដែលក្រុមហាម៉ាស់បានវាយប្រហារលើអ៊ីស្រាអែលកាលពីខែតុលាឆ្នាំមុនដោយបានសម្លាប់មនុស្ស 1,200 នាក់និងចាប់មនុស្សប្រហែល 250 នាក់ធ្វើជាចំណាប់ខ្មាំងតាំងពីពេលនោះមកអ៊ីស្រាអែលបានតបតទៅវិញលើដែនដីប៉ាឡេស្ទីនដោយសម្លាប់មនុស្សជាង 37,000 នាក់តែភាគច្រើនជាជនស៊ីវិលនេះបើយោងតាមក្រសួងសុខាភិបាលដែលក្រុមហាម៉ាស់គ្រប់គ្រងនៅក្នុងតំបន់កាហ្សាអង្គការសហប្រជាជាតិបានព្រមានរាប់ខែមកហើយអំពីគ្រោះមហន្តរាយនិងគ្រោះទុរភិក្សនៅក្នុងតំបន់កាហ្សានៅពេលដែលអ៊ីស្រាអែលបិទច្រកចូលដែនជាច្រកសម្រាប់ការដឹកជញ្ជូនម្ហូបអាហារថ្នាំពេទ្យនិងរបស់របរសំខាន់ៗចូលកាលពីថ្ងៃអាទិត្យយោធាអ៊ីស្រាអែលបានប្រកាសផ្អាកការប្រយុទ្ធនៅពេលថ្ងៃនៅភាគខាងត្បូងតំបន់កាហ្សាពីម៉ោង5ព្រឹកដល់ម៉ោង4រសៀលរហូតដល់ពេលដែលមានការជូនដំណឹងជាថ្មីក្នុងបំណងផ្តល់ការឆ្លងកាត់ប្រកបដោយសុវត្ថិភាពដល់រថយន្តដឹកជញ្ជូនចូលទៅតំបន់កាហ្សាដែលនេះគឺជាដំណឹងល្អសម្រាប់ក្រុមអ្នកផ្តល់ជំនួយលោក Carl Scow អនុប្រធានគណៈកម្មាធិការស្បៀងអាហារពិភពលោករបស់អង្គការសហប្រជាជាតិបានថ្លែងថា Here we have really a protection disaster
យើងមានគ្រោះមហន្តរាយផ្នែកការពារនិងមហន្តរាយផ្នែកទឹកនិងអនាម័យមនុស្សរស់នៅតាមដងផ្លូវលើឆ្នេរសមុទ្រដែលមានតង់គ្របបន្តិចបន្តួចប៉ុណ្ណោះយើងបើកាត់ទន្លេទឹកលូដំណឹងអំពីការផ្អាកបែបកលយុទ្ធនេះលេចឡើងនៅពេលដែលរដ្ឋាភិបាលរបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បានប្រកាសថាទីហ៊ានរបស់ខ្លួន8នាក់បានស្លាប់នៅក្នុងការប្រយុទ្ធគ្នានៅក្នុងតំបន់ទីក្រុង Rafah នៅក្នុងតំបន់ Gaza លោក Netanyahu ថាការស្លាប់ទាំងនេះគឺបណ្ដាលមកពីគ្រាប់បែកតាមដងផ្លូវឬមីស៊ីលបាញ់រត់ក្រោះស្របពេលនេះដែរពលរដ្ឋអ៊ីស្រាអែលនៅតែបន្តតវ៉ាប្រចាំសប្តាហ៍ប្រឆាំងនឹងរដ្ឋាភិបាលរបស់លោក Netanyahu ដោយអំពាវនាវឲ្យមានការបញ្ចប់សង្គ្រាមនឹងការដោះលែងចំណាប់ខ្មាំងសេះសល់ដែលក្រុមហាម៉ាស់បានចាប់ឃុំតំណែងអំពីការដឹកជញ្ជូនជំនួយមនុស្សធម៌ដែលមានការការពារនេះក៏បានលេចឡើងផងដែរចំពេលដែលអ្នកកាន់សាសនាអ៊ីស្លាមប្រារព្ធពិធីបុណ្យ Eid al-Adha ដែលធ្វើឡើងប្រកបដោយអត្ថន័យថ្មីនៅឆ្នាំនេះបន្ទាប់ពីមានសង្គ្រាមរាប់ខែមកដែលជាជាងប្រារព្ធនៅតាមផ្ទះជនជាតិប៉ាឡេស្ទីនជាច្រើនបែរជាប្រារព្ធនៅលើគំនរថ្មនិងកំទេចកំទីបាក់បែកទៅវិញពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរីករាយសួស្តី This program has come to you from the Voice of America, Washington.